បញ្ហាឈឺក្រពះរ៉ាំរ៉ៃឧស្សាហ៍ភើជូរច្រាលអាស៊ីតក្នុងកាពះចុកឆ្អល់ក្តៅក្រហាយនៅក្នុងពោះបងប្អូនអាចធ្វើការជ្រើសរើសជាមួយនឹង Namva 4 in 1នេះបានដែល Namva 4 in 1នេះគឺពិតជាល្អមែនទែនសម្រាប់អ្នកអ្នកដែលគាត់មានបញ្ហាច្រាលអាស៊ីតក្នុងពោះវៀនក្នុងកាពះហ្នឹងឧស្សាហ៍ក្តៅក្នុងពោះបងប្អូនព្រោះអីគឺថា Namva 4 in 1នេះមានធាតុផ្សំរហូតដល់4មុខឯណោះដែលផ្សំចេញពីមើមសាគូសពោតបារាំងមើមក្បាលល្មៀតនិងចេកណាំវ៉ាសម្បូរទៅដោយជាតិកាក់សរសៃខ្ពស់ជាពិសេសគឺមើមសាគូសគឺជួយឲ្យត្រជាក់ពោះបានតែម្ដងកុំភ្លេចណាទទួលទានតែមួយថ្ងៃតែ2ដងទេពេលព្រឹកមុនអាហារពេលព្រឹកនិងពេលយប់មុនពេលចូលគេងនៅក្នុងមួយប្រអប់នេះគឺមានរហូតទៅដល់20កញ្ចប់ឯណោះបងប្អូនទាំងអស់គ្នាកញ្ចប់តូចៗមានភាពងាយស្រួលដាក់តាមខ្លួនទៅណាមកណាក៏អាចញ៉ាំជាមួយនឹង Namva 4 in 1បានដែរកុំភ្លេច chat ចូលមកក្នុងប្រអប់សារឥឡូវនេះគឺតនយើងមាន promotion ទិញ3ប្រអប់ free សេវាដឹកជញ្ជូននិងទិញរហូតទៅដល់5ប្រអប់ថែមជូន1ប្រអប់កុំភ្លេចណាbye bye.